កម្រិតកុំព្យូទ័រដែលគេត្រូវការនៅពេលដែលយើងសម្ភាសការងារ ឬក៏យើងត្រូវចូលធ្វើការនោះ គឺដូចថារូបមន្ត Excel យើងត្រូវចេះរូបមន្តសាំ រូបមន្តធ្វើតារាងអីចឹងទៅ បូកដកគុណលើតារាង Excel ហ្នឹង គឺយើងត្រូវចេះហើយ។ តទៅនឹង Word គឺយើងចេះសរសេរឯកសារ ឯកសារជូនដំណឹង សារលិខិត សារលិខិតផ្សេងផ្សេង ឲ្យតែយើងរៀនច្រើនច្រើនចេះច្រើនកាន់តែល្អ។ ជាពិសេស Excel គឺយើងចេះរូបមន្ត ហើយរូបមន្តបូកដក រូបមន្តអីផ្សេងផ្សេងទៀតដែលគេចាំបាច់នៅក្នុង Excel ហ្នឹង គឺយើងរៀនត្រៀមឲ្យហើយទៅ។ ខ្ញុំទៅកន្លែងការងារ ឲ្យតែយើងរៀនចេះមូលដ្ឋានគ្រឹះហើយ ពេលចូលទៅគេបរៀនយើងថែម ហើយយើងរៀនថែមខ្លួនឯងខ្លះខ្លះទៀតមក។ និយាយរួមទៅ អារឿងចំណេះដឹងកុំព្យូទ័រហ្នឹង វាតាមតំណែងយើងដែរ ដូចថាតំណែងយើងត្រឹមជំនួយការគេ ឬក៏តំណែងយើងតូចតាចធ្វើកប៉ិចកប៉ុកធម្មតាអីទេ យើងក៏ដូចថាយើងមិនសូវតម្រូវឲ្យចេះច្រើនខ្លាំងអីណាណាដែរ។ តើយើងផ្នែកមេគណនេយ្យ ឬមេអ្នកគ្រប់គ្រងអីអាហ្នឹង គាត់ចេះខ្លាំងខ្លាំង តែយើងចេះមកមក ឲ្យតែស្គាល់រូបមន្ត ឲ្យតែចេះដកឃ្លា ចេះចុះបន្ទាត់ ចេះដាក់ font ចេះដាក់អីទៅ អាហ្នឹងអូខេ អាចចូលធ្វើការបាន។